ក្រុមអ្នកតស៊ូមតិជំរុញឲ្យរដ្ឋសភាប្រទេសកម្ពុជាលុបចោលមាត្រា ││ដោយប្រើមាត្រាដែលមិនត្រឹមត្រូវនៃក្រមព្រំប្រទាននេះរហូតមក　ប្រធានប្រតិបត្តិនៃចលនានិស្សិតដើម្បីលទ្ធិប្រជាធិបតេយ្យលោកទូចវិបុលបានសរសេរលើករណីនេះ Facebook ករណីកិច្ចរបស់ប្រជាពលរដ្ឋខ្មែរទាំងស្រុងដែលជាច្បាប់រំលោភលើរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរលោកអះអាងថារាល់ការទាមទារឲ្យដោះលែងសកម្មជនសង្គមឬការចរចារោគដំណោះស្រាយនយោបាយណាមួយគួរតែភ្ជាប់នៅការទាមទារឲ្យលុបចោលមាត្រា 494 រីឯមាត្រា 35នៃរដ្ឋធម្មនុញ្ញចែងថាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិហើយសេចក្តីស្នើទាំងឡាយដែលប្រជាពលរដ្ឋត្រូវបានទទួលការពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋចំណែកមាត្រា 19នៃកតិកាសញ្ញាអន្តរជាតិស្តីអំពីសិទ្ធិពលរដ្ឋនិងនយោបាយបានចែងថាមនុស្សគ្រប់រូបត្រូវមានសិទ្ធិសេរីភាពនៃការក្នុងការ
ព័ត៌មានទទួលនិងផ្សព្វផ្សាយព័ត៌មាននិងគំនិតយោបល់សពបែបយ៉ាងដោយគ្មានកំណត់ព្រំដែនអ្វីទាំងអស់ទោះរឿងទាំងនោះតាមផ្ទាល់មាត់ក្តីទាំងតាមការសរសេរឬការបោះពុម្ពក្តីក្នុងទម្រង់នៃសិល្បៈឬតាមរយៈប្រព័ន្ធផ្សព្វផ្សាយដទៃទៀតក្តីដោយឡែកច្បាប់ព្រហ្មទណ្ឌក្រមព្រហ្មទណ្ឌផ្នែកទី3ស្តីអំពីការញុះញង់ការប្រព្រឹត្តបទល្មើសមាត្រា454ចែងថាដើម្បីអនុវត្តច្បាប់នេះការញុះញង់អាចត្រូវប្រន់ទាទោសកាលបើអំពើទាំងឡាយត្រូវបានប្រព្រឹត្តដូចជាការប្រើសម្ដីគ្រប់ប្រភេទប្រកាសនៅក្នុងកន្លែងសាធារណៈឬនៅពេលប្រជុំជាសាធារណៈបន្ថែមពីនេះការប្រើការសរសេរនិងគំនូរគ្រប់ប្រភេទដែលបានផ្សព្វផ្សាយក្នុងចំណោមសាធារណជនជាដើមក្រុមអ្នកសង្កេតការណ៍បានឲ្យដឹងកាលពីពេលថ្មីនេះថាបច្ចុប្បន្ននេះអាជ្ញាធរក្រុងភ្នំពេញកំពុងឃុំខ្លួនសកម្មជននយោបាយសកម្មជនការពារព្រៃឈើសកម្មជនបរិស្ថាននិងសកម្មជនសិទ្ធិមនុស្សប្រមាណជាង50នាក់ហើយដោយចោទប្រកាន់អំពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយប្រើមាត្រា494និង495នៃក្រមព្រហ្មទណ្ឌនេះតែម្ដងពួកគេរិះគន់ថាការចាប់ខ្លួនសកម្មជនបរិស្ថានសកម្មជនការពារសិទ្ធិមនុស្សនិងសកម្មជនដីធ្លីកន្លងមកនេះគឺខុសនឹងនីតិវិធីច្បាប់ខុសនឹងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជានិងមានចរិតជានយោបាយព្រោះថាការចាប់ខ្លួនអ្នកទាំងនោះគឺធ្វើឡើងក្នុងចេតនាបំបិតសម្លេងប្រឆាំងនិងបំបាត់ការរិះគន់លើរដ្ឋាភិបាលឯកបៈរបស់លោកហ៊ុនសែនដោយប្រើច្បាប់មិនត្រឹមត្រូវនេះដើម្បីបិទបាំងតែប៉ុណ្ណោះជុំវិញបញ្ហានេះកាលពីម្ដងឆ្នាំ2020សេចក្តីរាយការណ៍មួយពីគម្រោងយុត្តិធម៌ពិភពលោក World Justice Project ស្ដីអំពីនីតិរដ្ឋនៅកម្ពុជាបានផ្ដល់ពិន្ទុឲ្យប្រទេសកម្ពុជាជាប់លេខរៀង127ក្នុងចំណោមប្រទេសចំនួន128លើពិភពលោកដោយបង្ហាញថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាអាក្រក់បំផុតនៅក្នុងលោកប៉ុន្តែល្អជាងតែប្រទេស Venezuela តែមួយប៉ុណ្ណោះ